េចក្តីជូនដំណឹងស្តីពីការលើកពេលថ្ងៃឈប់សម្រាកក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2020យោងច្បាប់ស្តីពីការងារប្រកាសលេខ39/19/ក.ប.ប.រ.ក.អ.ធ.ក.ចុះថ្ងៃទី4ខែតុលាឆ្នាំ2019ស្តីពីការឈប់បុណ្យដែលមានប្រាក់ឈ្នួលប្រចាំឆ្នាំ2020និងសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលក្នុងការបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមជូនដំណឹងដល់ម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថាននិងបងប្អូនកម្មករនិយោជិតទាំងអស់ដែលស្ថិតក្នុងដែនអនុវត្តច្បាប់ស្តីពីការងារឲ្យបានជ្រាបថាការឈប់សម្រាកចំនួន4ថ្ងៃក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅថ្ងៃទី13 14 15 និង16ខែមេសាឆ្នាំ2020ខាងមុខនេះត្រូវបានលើកពេលរាជរដ្ឋាភិបាលបានកំណត់ចំនួនថ្ងៃត្រូវសងការឈប់សម្រាកចូលឆ្នាំប្រពៃណីជាតិឆ្នាំនេះចំនួន5ថ្ងៃជូនបងប្អូនកម្មករនិយោជិតវិញនៅពេលវេលាសមស្របណាមួយក្រសួងនឹងធ្វើការជួយដំណឹងជាថ្មីអំពីការឈប់សម្រាកចំនួនថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះបន្ទាប់ពីទទួលបានការកំណត់កាលបរិច្ឆេទជាក់ច្បាស់ណាមួយពីរាជរដ្ឋាភិបាលអាស្រ័យហេតុនេះសូមម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថាននិងបងប្អូនកម្មករនិយោជិតទាំងអស់មេត្តាជ្រាបជាព័ត៌មាននិងបន្តធ្វើការដូចថ្ងៃធម្មតានៅតាមសហគ្រាសគ្រឹះស្ថានរបស់ខ្លួននាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនាពេលខាងមុខនេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានសេចក្តីសង្ឃឹមជឿជាក់ថាម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថាននិងបងប្អូនកម្មករនិយោជិតទាំងអស់នឹងអនុវត្តតាមសេចក្តីជូនដំណឹងនេះប្រកបដោយប្រសិទ្ធភាពខ្ពស់ថ្ងៃអង្គារ15កើតខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2563ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី7ខែមេសាឆ្នាំ2020រដ្ឋមន្ត្រីហត្ថលេខានត្រាឥតសំហេញ